ប្រជាជននៅប៉ាអាស៊ីអាគ្នេយ៍មានជំនឿជាច្រើនមិនថាជាការជ្រើសរើសខែថ្ងៃលេខសំណាងឬសូម្បីតែដើរក្រោមចន្ទដារចាស់ចាស់បុរាណតែងតែប្រាប់កូនចៅថាការពារប្រសើរជាងព្យាបាលបើមិនជឿកុំប្រមាថថ្ងៃនេះយើងខ្ញុំនឹងលើកយកជំនឿប្លែកៗមួយចំនួនដើម្បីជាជំនួយនៅពេលដែលអ្នកធ្វើដំណើរកំសាន្តទៅកាន់ប្រទេសប៉ែកអាស៊ីអាគ្នេយ៍នេះទី1វានៅក្រៅខ្នងអ្នកតើអ្នកជឿទេថានៅលើលោកនេះមានខ្មោចតើអ្នកធ្លាប់ឃើញខ្មោចដែរឬទេបើតាមជំនឿនៅប្រទេសខ្មែរគេជឿថាប្រសិនបើអ្នកអោនមើលខាងក្រោមចន្លោះជើងរបស់អ្នកនោះអ្នកនឹងឃើញខ្មោចកំពុងតែសម្លឹងមកមើលអ្នកដូចគ្នាបន្ថែមពីលើនេះបើសិនជាអ្នកកំពុងតែដើរហែសពចាស់ចាស់បុរាណបានហាមអ្នកជាស្រេចថាហាមងាកក្រោយទោះជាឮសម្លេងហៅក៏ដោយបើសិនជាអ្នកនៅតែងាកនោះព្រលឹងអ្នកស្លាប់នឹងដើរតាមអ្នកជាមិនខានទី2លេខសំណាងល្អនិងលេខសំណាងអាក្រក់វាជាទំនៀមទម្លាប់ដែលបានមកពីប្រទេសចិនហើយសាយភាយទូទាំងអាស៊ីអាគ្នេយ៍ជនជាតិចិនជឿថាលេខ4គឺជាលេខចង្រៃពីព្រោះវាមានសម្លេងតែដូចនឹងពាក្យថាស្លាប់ឬក៏រងទុក្ខហេតុនេះហើយទើបគេសង្កេតឃើញថានៅតាមអគារខ្លះបានរំលងជាន់ទី4ដោយដាក់ថាជាន់ទី5តែម្ដងសម្រាប់លេខ2គេជឿថាវាជាលេខនាំសំណាងឯលេខ8គេជឿថាជាលេខដែលនាំទ្រព្យចំពោះលេខ9គឺជាលេខសំណាងនៅតាមកន្លែងខ្លះតែសម្រាប់ប្រទេសជប៉ុនវាគឺជាលេខដែលមិនល្អនោះទេចំណែកលេខ13គឺជាលេខធម្មតាមួយប៉ុណ្ណោះទី3កុំថតរូប3អ្នកប្រសិនបើអ្នកទៅដើរលេងហើយអ្នកសុំឲ្យជនជាតិអាស៊ីថតរូបឲ្យអ្នកមិនចាំបាច់ភ្ញាក់ផ្អើលទេប្រសិនជាពួកគេធ្វើមុខហាក់ដូចជាឃើញខ្មោចនៅពេលដែលអ្នកថតរូប3អ្នកច្បាប់ហាមថតរូប3អ្នកនេះគឺមាននៅក្នុងទំនៀមទម្លាប់នៃប្រទេសអាស៊ីអាគ្នេយ៍ជាច្រើនពួកគេជឿថាការថតរូប3អ្នកនេះមានន័យថាអ្នកនៅកណ្ដាលនឹងស្លាប់មុនគេបងអស់ទី4ដាក់កំបិតនៅក្រោមខ្នើយនឹងកេងខ្នើយតែមួយបានហើយនៅពេលដែលអ្នកទៅលេងមិត្តភ័ក្តិណាម្នាក់ដែលជាជនជាតិមកពីអាស៊ីអាគ្នេយ៍អ្នកនឹងសង្កេតឃើញថាពួកគេទទួលបានខ្នើយតែមួយប៉ុណ្ណោះសម្រាប់កេងនោះមិនមែនមានន័យថាម្ចាស់ផ្ទះជាមនុស្សចិត្តកំណាញ់នោះទេតែគេជឿថាបើដាក់ខ្នើយពីរទន្ទឹមគ្នាហើយអ្នកកេងតែម្នាក់ឯងនោះប្រលឹងបិសាចនឹងមកកេងជាមួយអ្នកដែរចំណែកការដាក់កំបិតនៅក្រោមខ្នើយក៏ជារឿងធម្មតាផងដែរព្រោះគេជឿថាវាអាចជួយកុំឲ្យយកសុបិនអាក្រក់បានការដាក់កំបិតនៅក្រោមខ្នើយគឺមិនកើតអីនោះទេតែហាមដាក់ខ្នើយពីរទន្ទឹមគ្នាពេលអ្នកកេងតែម្នាក់ឯងទី5កាដូនាំសំណាងមិនល្អប្រសិនបើអ្នកទៅលេងផ្ទះនារីម្នាក់វាគឺជារឿងល្អដែលអ្នកយកនៅកាដូទៅជាមួយហើយប្រសិនបើជាម្ចាស់ផ្ទះនោះជាជនជាតិអាស៊ីផងនោះចូលជៀសវាងការដាក់នាឡិកាឬក៏វត្ថុដែលតាក់ទងទៅនឹងការស្លាប់ធ្វើជាកាដូឲ្យសោះវត្ថុដែលមានមុខស្រួចដូចជាកាំបិតកន្ត្រៃទោះជាស្រស់ស្អាតយ៉ាងណាក៏នៅតែគេជឿថាជានិមិត្តសញ្ញានៃការកាត់ផ្តាច់ទំនាក់ទំនងផងដែរទី6ដាក់ចង្កឹះចុះក្រោមត្រូវចងចាំថាប្រសិនបើអ្នកញ៉ាំអាហាររួចឬក៏មិនទាន់ញ៉ាំក៏ដោយអ្នកមិនគួរណាដោតចង្កឹះនោះទៅលើបាយឬម្ហូបនៅក្នុងចាននោះឡើយវាមិនត្រឹមតែជាទម្លាប់មិនល្អតែគេជឿថាការធ្វើបែបនេះវាប្រៀបដូចជាការសែនម្ហូបបាយដល់អ្នកដែលបានស្លាប់ដូច្នេះដែរហេតុដូចនេះសូមជៀសវាងការធ្វើដូច្នេះនិងសូមកុំដាក់ចង្កឹះខ្វែងគ្នា
ី7ម្ហូបអាហារនៅថ្ងៃចូលឆ្នាំប្រជាជនហ្វីលីពីនមានជំនឿយ៉ាងខ្លាំងទៅលើអាហារម្ហូបអាហារនៅថ្ងៃចូលឆ្នាំគឺសំខាន់បំផុតសម្រាប់ពួកគេដោយមានទម្លាប់ជាច្រើនដែលគួរធ្វើនិងមិនគួរធ្វើត្រូវបានអនុវត្តយ៉ាងខ្ជាប់ខ្ជួនដើម្បីជៀសវាងការទទួលបានសំណាងមិនល្អពេញមួយឆ្នាំថ្មីនោះពួកគេមិនញ៉ាំសាច់មាន់ជាពិសេសសាច់ដែលមានតម្លៃថោកព្រោះគេជឿថាវានឹងធ្វើឲ្យឆ្នាំថ្មីរបស់ពួកគេជួបនូវបញ្ហាបន្ថែមពីលើនោះបាយជ្រាយឬបាយស្អិតស្អិតនឹងនាំឲ្យឆ្នាំថ្មីរបស់ពួកគេជួបតែសំណាងល្អម្ហូបអាហារត្រូវដាក់ឲ្យពេញថាសដើម្បីឲ្យឆ្នាំថ្មីរបស់ពួកគេបានញ៉ាំឆ្អែតរហូតទី8អាំងប៉ាវនៅថ្ងៃចូលឆ្នាំចិននៅថ្ងៃចូលឆ្នាំចិនអាំងប៉ាវគឺជារឿងសំខាន់ស្រោមសម្បត្តិពណ៌ក្រហមនោះត្រូវបានចែកឲ្យទៅសមាជិកគ្រួសារនិងមិត្តភ័ក្តិក៏ដូចជាអ្នកដែលចូលរួមការងារក៏ទទួលបានផងដែរដោយពណ៌ក្រហមនោះគឺតំណាងឲ្យទ្រព្យសម្បត្តិហើយលុយដែលត្រូវដាក់ចូលនៅក្នុងនោះគឺត្រូវជាលុយថ្មីទៀតផងទី9កុំហួចប្រជាជនថៃជឿថាការហួចឬច្រៀងនៅពេលយប់នោះគឺសំណាងអាក្រក់សម្បិតតែការបង្កសំឡេងរំខាននៅពេលយប់ក៏ត្រូវបានចាត់ទុកថាជាការតាក់ទាញហៅរកបញ្ហាផងដែរនៅពេលខ្លះពួកគេក៏ជឿដែរថានៅពេលដែលអ្នកច្រៀងនៅពេលយប់នោះសំឡេងនោះអាចមិនមែនជាសំឡេងរបស់អ្នកនោះទៀតផងទី10កុំកាត់សក់នៅថ្ងៃពុទ្ធប្រជាជនថៃមានជំនឿថាថ្ងៃពុទ្ធគឺជាថ្ងៃរីករលាស់ប្រសិនបើអ្នកកាត់សក់នៅថ្ងៃនេះច្បាស់ជាជួបសំណាងមិនល្អការបកស្រាយមួយទៀតបាននិយាយថាសម្រាប់ប្រទេសថៃរាជវង្សក្សត្រនឹងធ្វើការកាត់សក់នៅថ្ងៃពុទ្ធនេះហេតុនេះហើយទើបប្រជាជនមិនត្រូវបានអនុញ្ញាតឲ្យកាត់សក់នៅថ្ងៃដូចគ្នានេះដែរទី11ទីរកនេះមិនស្អាតសោះវាគឺជារឿងធម្មតាដែលតែងតែនិយាយសរសើរជានិច្ចនៅពេលដែលឃើញអ្វីមួយដែលស្អាតតែសម្រាប់ប្រទេសមួយចំនួនដូចជាប្រទេសខ្មែរថៃនិងវៀតណាមអ្នកនឹងសង្កេតឃើញថាពួកគេមិនងាយនឹងសរសើរទីរកតូចៗថាគួរឲ្យស្រឡាញ់នោះទេព្រោះពួកគេជឿថាបើវិញ្ញាណអាក្រក់បានឮវានឹងមកយកក្មេងនោះទៅទី12គិតសិនបើចង់ធ្វើសញ្ញាដោយប្រើម្រាមដៃនៅប្រទេសអឺរ៉ុបការខ្វែងម្រាមដៃដើម្បីជូនពរដល់ណាម្នាក់គឺមិនអីនោះទេតែសូមកុំធ្វើបែបនេះនៅប្រទេសវៀតណាមព្រោះពួកគេចាត់ទុកថាវាជាកាយវិការមាក់ងាយដូចគ្នាទៅនឹងការលើកមេដៃឡើងដើម្បីជាការសរសើរបើអ្នកធ្វើបែបនេះនៅប្រទេសថៃអ្នកនឹងត្រូវបានគេមើលឃើញថាជាមនុស្សឆ្លើយម្នាក់រីនៅក្នុងប្រទេសជប៉ុនវិញបើអ្នកទទួលបានកាដូដោយដៃតែម្ខាងអ្នកនឹងត្រូវគេមើលមកថាមិនយកចិត្តទុកដាក់ឲ្យអ្នកនឹងចុងក្រោយទី13បើចង្អុលអ្វីមួយត្រូវប្រយ័ត្នជានិច្ចនៅក្នុងតំបន់ខ្លះនៃប៉ែអាស៊ីការចង្អុលគឺត្រូវបានគេចាត់ទុកថាជាទង្វើមិនល្អមួយហេតុនេះអ្នកត្រូវតែប្រយ័ត្នបន្តិចនៅពេលដែលអ្នកចង្អុលអ្វីមួយប្រសិនបើអ្នកពាក់ស្រោមជើងដែលធ្លុះអ្នកត្រូវធ្វើយ៉ាងណាមិនត្រូវឲ្យអ្នកដទៃឃើញថាវាកំពុងតែចង្អុលទៅគេនោះទេហើយប្រសិនបើអ្នកមានតែជើងទទេនោះទេអ្នកត្រូវដាក់ជើងនោះទៅលើដីជៀសវាងការបង្ហាញទង្វើមាក់ងាយណាមួយចេញមកដូចគ្នានេះដែរអ្នកមិនគួរណាចង្អុលទៅកាន់ព្រះច័ន្ទនៅក្នុងប្រទេសតៃវ៉ាន់នោះទេព្រោះគេជឿថាប្រលឹងកំណាចនឹងមកកាច់យកម្រាមដៃរបស់អ្នកវាគឺជារឿងល្អមួយដែលយើងដឹងអំពីជំនឿទាំងនេះព្រោះជំនឿនោះវាអាចជួយឲ្យមនុស្សមានសីលធម៌ដូចគ្នាហើយលើក្រោយបើសិនជាអ្នកចង់ឃើញខ្មោចអ្នកអាចសាកល្បងតាមវិធីខាងលើក៏បានហើយវីដេអូបន្ទាប់យើងខ្ញុំនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថាខ្មោចព្រៃទៅទឹងសូមអរគុណ